សម្ដេចនាយោដ្ឋាកម្ពុជាបដិញ្ញាបន្តពង្រឹងតំណាក់តំណងភាពជាដៃគូយុទ្ធសាសអាស៊ានរុស្ស៊ីចាប់ប្រម្ភទ្រន្តសន្តិគមន៍ប្រធានកណបប្រជាជនកម្ពុជាសម្ដេចនាយោដ្ឋាហ៊ុនសែនបានលើកឡើងថាក្នុងនាមកម្ពុជាជាប្រធានសម្របសម្រួលតំណាក់តំណងដៃគូសន្តិនិកអាស៊ានរុស្ស៊ីកម្ពុជានឹងបន្តពង្រឹងបន្ថែមទៀតនៅតំណាក់តំណងភាពជាដៃគូយុទ្ធសាសអាស៊ានរុស្ស៊ី ជាពិសេសការអនុវត្តឲ្យបានពេញលេញនិងប្រកបដោយប្រសិទ្ធភាពនៅផ្នែកការសកម្មភាពគ្រប់ជ្រុងជ្រោយដើម្បីអនុវត្តភាពជាដៃគូយុទ្ធសាស្ត្រអាស៊ានរុស្ស៊ីឆ្នាំ2021-2025ការថ្លែងពីគោលចំហរបស់ប្រធានបកកានអំណាចកម្ពុជានាពេលនេះធ្វើឡើងអំឡុងកិច្ចប្រជុំតុលមូលអន្តរគណៈបក អម្បាកប្រព័ន្ធវីដេអូក្រុមប្រធានដបនទូនីតិគណៈបកនយោបាយរុស្ស៊ីនិងបណ្ដាប្រទេសអាស៊ានក្នុងការបង្កើតសំណាប់ពិភពលោកថ្មីប្រកបដោយយុទ្ធធរកាលពីរុស្ស៊ីថ្ងៃទី23ខែមករាឆ្នាំ2024កិច្ចប្រជុំនេះរៀបចំឡើងដោយគណៈបករុស្ស៊ីរួមរំនិងចូលរួមពីដំណាងជាច្រើនគូនៃគណៈបកគមនីវៀតណាមគណៈបកហ្គុលការរបស់ឥណ្ឌូនេស៊ីគណៈបកប្រជាជនបដិវត្តឡាវគណៈបកអង្គការជាតិម៉ាឡេរួមរំ ហ껃កាត់ UMNU គណៈបរសហភាពសាមគ្គីភិមនិងអភិវឌ្ឍរបស់មីយ៉ាន់ម៉ានិងគណៈបភឿថៃកិច្ចប្រជុំដដែលបានពិភាក្សាអំពីហានិភ័យនិងភាពផុយស្រួយដែលពិភពលោកបាននិងកំពុងជួបប្រទះដោយសារបញ្ហាសន្តិសុខប្រពៃណីនិងមិនប្រពៃណីដែលកើតឡើងនៅក្នុងតំបន់នានានិងពិភពលោក។ ដើម្បីដោះស្រាយបញ្ហាប្រឈមទាំងនេះគណៈបកទាំងអស់បានអំពាវនាវឲ្យមានការលើកកំពស់ការគោរពគោលការណ៍នៃធម្មនុញ្ញអង្គការសហប្រជាជាតិការដោះស្រាយជម្លោះដោយสันតិវិធីការគោរពអធិបតេយ្យនិងសិទ្ធិស្វ័យសម្បត្តិរបស់ប្រជាជាតិនីមួយៗបញ្ជាក់ការដាក់តន្តកម្មជាឯកតោភាគីការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃនិងគ្រប់គ្រងដល់ប្រព័ន្ធពហុភាគីនិយមដែលសេរីបើកចំហមានម្លាភីម បាក់រេកបានយុទ្ធធរនឹងបែកលើច្បំ